បាទអនុញ្ញាតជម្រាបសួរពុកម៉ែបងប្អូនបាទជួបគ្នាជាថ្មីទៀតហើយជាមួយខ្ញុំបាទសុកហេងបាទថ្ងៃនេះបាទនាំយកឡានមួយគ្រឿងបាទមកធ្វើការឡាយចែកជូនពុកម៉ែបងប្អូនដែលកំពុងរកទិញឡានយកទៅប្រើប្រាស់ឬក៏ពុកម៉ែបងប្អូនចង់ដឹងពីព័ត៌មានឡានថ្ងៃនេះខ្ញុំបាទមានឡាន CRV ស្រីឆ្នាំ2000បាទពុកម៉ែបងប្អូនប្រភេទឡានពណ៌ខ្មៅបាទពុកម៉ែបងប្អូនដើម្បីយកមកធ្វើការឡាយចែកជូនពុកម៉ែបងប្អូនដែលកំពុងរកទិញឡានបាទមុនដំបូងខ្ញុំសូមជម្រាបជូនពុកម៉ែបងប្អូនថាឡាននេះគឺអត់មានប្រវត្តិបុកប៉ះទេបាទអត់មានស្ងោរថ្នាំបាទម៉ាស៊ីនប្រអប់លេខនៅស៊ីនតែម្ដងបាទជាមួយនឹងការប្រើប្រាស់តិចតួចមែនតើបាទម្ចាស់គាត់ធ្វើការបាទមិនសូវមានពេលប្រើឡានទេបាទពុកម៉ែបងប្អូនអញ្ចឹងដូចការបង្ហាញអញ្ចឹងបាទពុកម៉ែបងប្អូនឃើញហើយទឹកថ្នាំហ្នឹងគឺនៅភ្លឺរលោងតែម្ដងបាទទឹកថ្នាំគឺនៅភ្លឺរលោងតែម្ដងបាទជាមួយនឹងសំបកនៅថ្មីបាទពុកម៉ែបងប្អូនបាទជាមួយនឹងសំបកនេះនៅថ្មីមែនតើបាទជាមួយនឹងសំបកនៅថ្មីបាទទឹកថ្នាំមួយជុំបាទពុកម៉ែបងប្អូនបានឃើញហើយគឺនៅស្អាតណាស់ពុកម៉ែបងប្អូនបាទទឹកថ្នាំគឺនៅស្អាតតែម្ដងជាមួយនឹងពណ៌ខ្មៅរលើបរលោងតែម្ដងបាទពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនមិនពិបាកក្នុងការរៀបចំទេជាមួយនឹងឡានមួយគ្រឿងនេះបាទខ្ញុំបាទធ្វើការរៀបចំហើយជាស្រេចបាទអញ្ចឹងពុកម៉ែបងប្អូនដែលទិញឡានមួយគ្រឿងនេះគឺយកទៅប្រើតែម្ដងបាទมันពិបាកក្នុងការរៀបចំទេបាទទឹកថ្នាំនេះគឺនៅស្អាតមួយជុំអស់ហើយបាទទាំងការរៀបចំនៅសំបកអង្គគូរួចស្រេចបាទហើយឆ្លាក់លេខខ្ពស់តែម្ដងបាទពុកម៉ែបងប្អូនឆ្លាក់លេខ 2J8671 បាទពុកម៉ែបងប្អូនបាទឆ្លាក់លេខខ្ពស់មែនតើបាទជាមួយនឹងទឹកថ្នាំបាទមួយជុំបាទធានាជូនឡាននេះទឹកថ្នាំអត់មានស្ងោទេបាទទឹកថ្នាំនៅស៊ីន 90% តែម្ដងបាទជាមួយនឹងម៉ាស៊ីនប្រអប់លេខហាប់ណែនល្អបាទជើងក្រុមហាប់ណែនល្អតែម្ដងបាទជាមួយនឹងម៉ាស៊ីនបាទអញ្ចឹងដូចពុកម៉ែបងប្អូនបានឃើញហើយបាទផ្នែកខាងក្រៅមួយជុំបាទខ្ញុំធ្វើការបង្ហាញជូនពុកម៉ែបងប្អូនបាទដូចជាច្បាស់លាស់មែនតើបាទជាមួយនឹងការបង្ហាញនេះបាទទឹកថ្នាំមួយជុំបាទពុកម៉ែបងប្អូនបានឃើញហើយគឺនៅហាប់ណែនល្អតែម្ដងបាទនៅអែមមែនតើបាទជាមួយនឹងសេចក្តីជាមួយនឹងទឹកថ្នាំបាទពុកម៉ែបងប្អូនបានឃើញហើយនៅអែមមែនតើបាទចង្គៀងភ្លឺខ្លាំងមែនតើបាទសម្រាប់ពេលយប់គឺភ្លឺល្អណាស់បាទពុកម៉ែបងប្អូនអញ្ចឹងខ្ញុំនឹងធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនបាទចែកជូនពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងផ្នែកប្លុកម៉ាស៊ីននេះបាទសាច់ដែកសាច់ជ័រនៅហាប់ណែនល្អតែម្ដងបាទជាមួយនឹងម៉ាស៊ីនស្ងាត់បាទពុកម៉ែបងប្អូនបាទជាមួយនឹងម៉ាស៊ីនស្ងាត់ប្រអប់លេខរត់ស្រួលបាទប្រអប់លេខគឺនៅប្រអប់លេខស៊ីនតែម្ដងបាទម៉ាស៊ីនស៊ីនតែម្ដងបាទមិនទាន់មានការធ្វើអីទេបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងដើមមួយគ្រឿងនេះបាទសំបុកពីងពីងនៅរោមពេញតែម្ដងបាទនិយាយរឿងឡាននេះគឺគាត់មិនសូវប្រើទេបាទពុកម៉ែបងប្អូនគឺនឹងហាប់ណែនល្អតែម្ដងបាទម៉ាស៊ីននេះឆេះស្ងាត់ល្អណាស់បាទពុកម៉ែបងប្អូនម៉ាស៊ីននេះឆេះស្ងាត់ល្អមែនតើបាទជាមួយនឹងឡានគ្រឿងនេះហើយពិសេសឆ្នាំ2000នេះគឺបានកែរៀងបាទប្រភេទកោហ្គាទៅនៅខាងក្រោមបាទមានប្រអប់ខ្យល់មួយនៅខាងលើវិញបាទអញ្ចឹងវារូបរាងស្អាតមែនតើបាទជាមួយនឹងរូបរាងម៉ាស៊ីនហើយកែរៀងក៏ច្រើនផងដែរបាទពុកម៉ែបងប្អូនបាទក៏កែរៀងច្រើនផងដែរបាទអញ្ចឹងពុកម៉ែបងប្អូនដែលចំណាប់អារម្មណ៍បាទ complex ជាមួយនឹង Honda CRV បាទស្រីឆ្នាំ2000បាទនៅថ្មីមែនតើបាទជាមួយនឹងឡានមួយគ្រឿងនេះគឺនៅថ្មីមែនតើបាទអញ្ចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងប្លុកខាងក្នុងវិញបាទទៅជូនពុកម៉ែបងប្អូនបាទពុកម៉ែបងប្អូនបានឃើញហើយជាមួយនឹងប្លុកផ្នែកខាងក្នុងនេះបាទជាមួយនឹងសាច់ជ័រសាច់ដែកមកគឺនៅថ្មីហាប់ណែនតែម្ដងបាទយើងមើលសាច់ជ័រជាមួយនឹងការតុបតែងស្រោមចង្កូតគឺជាស្រេចបាទប្រើប្រាស់ជាមួយនឹងប្រភេទលញ៉េ DVD បាទហើយសាច់ជ័រគឺអត់មានស្លេកស្លោទេអត់មានបាក់បែកខូចខាតទេណាពុកម៉ែបងប្អូនបាទយើងមើលសាច់ជ័រនៅលើក្រើមល្អមែនតើបាទហើយពិសេសគឺប្រើម៉ាស៊ីនជាក់នេះគឺអត់មានបាក់បែកទេគឺនៅដំណើរការល្អទាំងអស់បាទអត់មានខូចទេជាមួយនឹងកុងទ័រសាំងកុងទ័រកឡូនៅដំណើរការបាទជាមួយនឹងសាច់ជ័របាទពុកម៉ែបងប្អូនបានឃើញហើយ
cứ nơi thông mây xa tay mà đông nữa phục mày bằng phố bạn mà toàn mình gas lịch xa lọc bạc bay khôi tế bạn chẳng mùi năng sạch tròn chàng hả nó phải đôi khí bạn bị xách cứ xong phục xin bạn cảm nhấy đi bạn nơi xa tay mà tên bạn là toàn mình gas là hay cái đứa tụi tế bạn cứ nơi xin lọ tay mà đến tuột lá đi bà tích chẳng cả ấy cứ nơi xin bạn hay tôn xua bà nà bạn chẳng mùi năng cả ấy xin đi ngay bị xách sạch đầy bạn phục mày bằng phố bằng khơi nhớ คืออตอมีปกมีเจรไดชมจํานวนนาเตบ่าปุ้มแม่บ่าวๆบ่าให้ตะเนียจูนជាមួយនឹងกระย้ายស្អាតបាទអត់មានបុកទេបាទពុកម៉ែបងប្អូនបានឃើញហើយកระย้ายគឺនៅស៊ីននឹងអស់តែម្ដងបាទអត់មានបុកទេអត់មានប៉ះទេបាទពុកម៉ែបងប្អូនឃើញហើយគឺនៅអែមមែនតើនាកระย้ายហើយតានាសាច់ដែកអត់មានបុកមានពុកមានជ្រេះបាទអត់មានបុកពុកអត់មានជ្រេះទេបាទពុកម៉ែបងប្អូន សម្រាប់ពុកម៉ែបងប្អូនដែលនិយមការប្រើប្រាស់បាទប្រភេទឡានហុងដាស៊ីអូវីបាទកុំភ្លេចជាមួយនឹងកៅអីធំទូលាយបាទតួឡានគឺធំទូលាយមែនតើយើងមើលទៅផ្នែកខាងក្នុងបាទកន្លែងអង្គុយផ្នែកខាងក្រោយនេះគឺធំហើយសកន្លែងវែងបាទទោះបីអង្គុយពីក្រោយក៏មិនតលជើងក៏មិនទើសជើងដែរបាទពុកម៉ែបងប្អូនបាទវាពិសេសគឺសំពុកវាគឺនៅស្អាតទាំងអស់តែម្ដងណាពុកម៉ែបងប្អូនបាទសំពុកវាគឺនៅស្អាតហាប់ណែនល្អតែម្ដងបាទ มันตอนมีนปกไหลไอ้เด้นึกนึกสะอาดยังเมื่อภายในข้างกรอยเองม่ะเนาะบาดจมูกนึงเกี่ยวกับเลียดบาดภายในข้างกรอยคือทมตุเลียนะครับพวกแม่บางคนบาดคือมันจีเต้ทมตุเลียมันเต้นบาดงี้สูรนึงกาตกกับวันบาดสำหรับพวกแม่บางคนในมีนวันหรือซ่อมเปรียบบาดงี้สูรให้พิเศษคือกระยายคือนึกสินแล้วก็บาดพวกแม่บางคนเคยไง กระจายคือนึกสิ่งต่างๆแต่ไม่รู้บ้านมันตอนมีการทัวร์ไกด์คนชนะยังไงเด้บ้านจมูกนึงสักจ่อบ้านมีสเลจมีสโลเต้บ้านสักจ่อคือนึกฮับแนนอ๋อแต่ไม่รู้ให้เยอะมือติดขนมบ้านสำหรับพวกไม้มองโพนี่มีสมาชิกพรำได้ผมมวยเนี่ยทัวร์ดำเนินโดยงี้สู้แต่ไม่รู้บ้านมันปีบ้านเว้ยจมูกนึงการทัวร์ดำเนินจมูกนึงของดาวเซียวีเด้บ้านมีเพียบงี้สู้แต่ไม่รู้ ไอ้พิเศษบาดกรมนะพวกแม่บางคนเนอะทำไมมันแตนครับมีปกมีอะไรสิบาดบาดนี่คือเนอะทำไมมันแตนบาดอดมีปกมีอะไรสิบาดจมูกเนอะใส่ได้ไอ้มันแตนบาดแต่เนื้อจูนล้านอ่ะมีปกมีปกบาดใส่ได้ทำไมมันแตนนี่เติบโตในโยมมองอัตตอนมันเลี้ยงแต่พวกบาดใส่ได้ยังเนอะทำไมหับมันแตนเนอะพวกแม่บางคนบาด สะอาดนะมวยนังใส่ได้ร้านนี้บาดพวกแม่บางคนได้ตกเช็ดเลยห้องดาวซีอวีบาดคุ้มเพลิดจมวยนึงสตรีชั้นนำพี่ปอนนี่บาดทำไมให้สะอาดเหมือนแตนบาดซ่อมรุมนุ่งกาประประทำลายทุ่งไกลพวกแม่บางคนในตามด้านรอบิโตขึ้นมาจะเรียนรถไงคุ้มเพลิดช่วยจดสัญญากันนึงหรือจดเปลี่ยนจะจิ้วทำไมมันต้องการตามด้านรอบิโตขึ้นมาจะเรียนรถไงตรงไหนบาด